ជីនៅក្នុងចំការតែម្ដងតារេនៅខ្ញុំកែហ្នឹងជីអត់ក្រងពីមួយដើមមកក្រងពី2តោនហ្នឹងក៏កំប៉ុងតាមជាមួយវិជាកសិករខ្ញុំមកដែរទៅដោះស្រាយឲ្យគាត់ទៅទិញជីពីខាងក្រៅឲ្យខាតលុយច្រើនណាស់បាទដូចតារេនអញ្ចឹងខ្ញុំទៅដោះស្រាយបញ្ហាខ្ញុំទៅធ្វើទឹកកំប៉ុងក្នុងចំការតារេនគាត់មកដូចខ្ញុំចេញឃ្លីបមួយនាំគ្នាតាមសួរថាខ្ញុំធ្វើចង់ងាប់ឲ្យតារេនងាប់រស់ងាប់រស់បាទគ្រឿងអីវាមិនងាប់រស់បើវាស៊ី ជីរាល់ថ្ងៃដល់យើងឲ្យជីវាតែមួយឆ្នាំឲ្យពីរដងអីហ្នឹងវាមានអីទៅស៊ីអញ្ចឹងវាអត់មានអីខ្លាំងជាងជីនៅក្នុងដីទេជីនៅក្នុងចំការតែម្ដងតារេនៅខ្ញុំកែហ្នឹងជីអត់ក្រងពីមួយដើមមកក្រងពី2តោនហ្នឹងក៏កំប៉ុងអញ្ចឹងដីក៏វាទៅជាជីទាំងអស់ហើយកាយអាបញ្ហាចេញអាណាអាឡំទឹកយើងកាយបន្លាយវាឲ្យដោះទឹកទៅកន្លែងណាដែលវាបាត់បង់រុនខ្យល់ខ្ញុំចោះរុនវា4រុន3រុនដើម្បីឲ្យវាមានអុកស៊ីហ្សែន ហើយដល់អញ្ចឹងតារេនរស់យ៉ាងស្រួលដាក់ជីគីមីតែកន្លះគីឡូបានផលមួយដើម70ផ្លែ60ផ្លែទៅតាមកម្លាំងដើមរបស់វាអញ្ចឹងទៅបាទហើយមកភ្នាល់គ្នាថាលោកគ្រូធ្វើអស់ប្រហែលកែបញ្ហាកែអស់ប្រហែលជាអត់ដល់50ដុល្លារផងគាត់ថាងាប់ខ្ញុំធ្វើអស់700ដុល្លារទាំងបានផលផងបានឯបានវាយើងមួយថ្ងៃមិនធ្វើយកឲ្យតារេនស៊ីណាយើងធ្វើទៅព្យាបាលវាណា រាល់ថ្ងៃខាតលុយនឹងព្យាបាលតែមិនខាតលុយនឹងតរេនស៊ីជីចន្ទីស៊ីជីទេបងថ្ងៃខាតនឹងព្យាបាលចន្ទីទេបាញ់សល់ល្អិតទៅអត់ត្រូវទៅចេះតែបាញ់ទៀតបាញ់ទៀតអឺបាញ់ជំងឺអត់ត្រូវចេះបាញ់ទៀតបាញ់ទៀតព្រោះយើងអត់ស្គាល់ថ្នាំអត់ស្គាល់ជីសោះយើងអត់មានអាចចំណេះដឹងបន្តិចសោះវាធ្វើឲ្យយើងខាតអញ្ចឹងចំណេះដឹងថ្ងៃនេះខ្ញុំអត់ចង់ឲ្យបងទៅរៀនសូត្រ ទៅចងចាំខ្ញុំ6ឆ្នាំដូចខ្ញុំមនុស្សបណ្ឌិតអីទេខ្ញុំសង្ខេបយកតែខ្លីៗឲ្យបងចាំបាទអញ្ចឹងបានខ្ញុំដាក់អឺចំណងជើងនៃខ្ញុំខ្ញុំតែងតែចង់ឲ្យបងធ្វើថាបើចង់ចំណេញពីកសិកម្មនៅក្នុងចំការរបស់បងណាបាទបងត្រូវធ្វើដំណាំបែបសង្កេតហើយនឹងតាមដានហើយលុបបំបត្តិចោលមកអាចំណាំកុំធ្វើចំការតាមចំណាំ តែធ្វើចំការតាមចាំត្រូវធ្វើតាមចាំកុំធ្វើតាមចំណាំពាក្យពីរហ្នឹងវាខុសគ្នាមិនបងចំណាំនិងចាំហ្នឹងវាដូចតែគ្នាទេហីគ្រូអត់ដូចគ្នាទេចែកគ្នាដាច់មកពាក្យថាចំណាំមានន័យថាបងនៅខែ11បងបាញ់អីបងចំណាំថាបាញ់អាហ្នឹងតែបងអត់បានចាំថាតើនៅពេលដែលបងដោះស្រាយបញ្ហាដែលវាអន្សើមប្រៃនេះបងយកអីទៅដាស់ឲ្យវាបាត់នោះ បងអត់បានចាំអាហ្នឹងទេឧទាហរណ៍ថាយើងធ្លាប់ចុះត្រជាក់នៅខែ12តែវាឆ្នាំនេះវាចៃដន្យវាចុះត្រជាក់តាំងពីចុងខែ10តោះនេះបងឡើយហ្នឹងអញ្ចឹងមានន័យថាយើងការវាយើងដោះស្រាយបញ្ហាការពីខែ12ឆ្នាំទៅមិញនោះដែលវាជួបបញ្ហាអន្សើមប្រៃហ្នឹងយើងប្រើអីហើយយើងយកអាហ្នឹងមកដោះវានៅខែ10វិញមកតោះនេះបងតែបងចំណាំវិញខែ10អញបាញ់កាល់ស្យូមបរ៉នគិតពីបាញ់កាល់ស្យូមបរ៉នអាកាសធាតុត្រជាក់ចង់ដាច់ខ្យល់ងល់នៅតែកាល់ស្យូមបរ៉នកាល់ស្យូមបរ៉នវាមានអីទៅទៅរួចតោះនេះកន្លែងហ្នឹងបងអាហ្នឹងគេហៅយើងចំណាំដល់ចំណាំហ្នឹងវាជាចំណាំចាំចាំអត់ចាំវាជាចំណាំចំណាំទៅវាខុសកាលវាខុសពេលរបស់វាតែយើងអត់បានចាំថានេះនៅពេលដែលចន្ទទីចេញផ្កានៅពេលចន្ទទីយើងយកត្រួយយើងត្រូវយកអិននេះឬក៏យើងហៅថាអាហ្សូតអាហ្សូតនេះបាទខ្ញុំឲ្យទ្រឹស្ដីថាអិនយកត្រួយនេះអញ្ចឹងលេខជាច្រើនដែលបងត្រូវចាំនេះដូច10 33 11ឃើញទេ27 12 6អ0 46 00អានេះដែលយើងត្រូវចាំចាំមិនមិនតែចាំថាអាសូតមានទូនាទីទៅបដុះឬបដុះកោសិកាថ្មីមានពណ៌ខៀវស្រងាត់បេតងខ្ចីធននឹងអានេះមិនបាច់ទេទ្រឹស្ដីគេឲ្យយើងសូត្រដូចមានសូត្រចឹងយើងគ្រាន់ចាំថាបើចង់បានត្រួយយកអាលេខមុខធំមកហើយនៅពេលណាយើងចង់បានត្រួយយកអានឹងមកបាញ់មកយកអានឹងមកទាញមកដល់ពេលយើងចង់បានផ្កាយកអាកដាយកមកមក10 6 10បាទ10 5 10អីចឹងទៅអឺ20 30 20ចឹងទៅចាំថានៅពេលយកផ្កាយកលេខកដាធំមក ចង់ទាញវាចង់ប្រកាត់ពូជផ្កាឲ្យកចេញជាក្តឹបឲ្យផ្កាចេញច្រើនឲ្យផ្កាមានលទ្ធភាពកចេញជាក្បាលរុយហ្នឹងគឺផុសស្វហ្នឹងឯងយើងត្រូវចាំអញ្ចឹងដល់តែយើងទៅសួរខ្លួនយើងថាយើងទៅចុះថែយកអីហើយយើងចាំអាហ្នឹងមកគឺយកទោះជាវាខែ11ទោះជាវាខែ2ទោះជាវាខែ1ក៏ដោយយើងចាំអញ្ចឹងទោះជាវាខែ1យើងចង់បាញ់ត្រួយគេមិនណាយក10 6 10មកបាញ់ត្រួយទេវាខែ11អីខែ1ក៏ដោយវាត្រូវបកទៅអានេះវិញដដែលតោះនេះបងឡើយហ្នឹងអាហ្នឹងយើងចាំអញ្ចឹងណាមិនចាំមកដល់ខែ11អញធ្លាប់បាញ់កាល់ស្យូមបារ៉ុនគិតតែពីបាញ់កាល់ស្យូមបារ៉ុនអាត្រួយអត់ទាំងមានផងបាញ់ជំរុះនឹងកាំងខ្ទេចហើយនៅតែបាញ់ចង់បាញ់10 10 10ទាញផ្កាទាញផ្កាគេដែរហើយអាខាងលើកាំងអស់ហ្នឹងងាប់តាំងពីប្រហែលចង្អាមរហូតដល់ងាប់1ម៉ែត្រអីហ្នឹងណាគេអាហ្នឹងគឺចំណាំដោយសារបងចំណាំតែថាដល់ខែ11បងធ្វើអីបងបានចំណាំតែប៉ុណ្្នឹងទេតែបងអត់បានចាំថាអាស្អីដែលយកទៅដោះស្រាយវាទេចំណាំមួយទៀតយើងអត់យល់ចន្ទីដាក់ជីត្រីជីអីធម្មជាតិយើងទៅចេញផ្កានឹងប្រងព្រាតដូចមេប៉ុស្មិញមេបលិសមិញតែវាស្មើនឹងមន់ពងអត់ឈ្មោះបើឲ្យយល់មន់ពងអត់ឈ្មោះវាញាស់ហ៎វាញាស់ដែរតែវាញាស់តិច100ពងមានញាស់បាន10អីដែរមិនអត់ញាស់សោះហ៎បងមន់ពងអត់ឈ្មោះក៏នៅតែញាស់ដែរតែវាញាស់តិចអាតែនឹងហើយនៅពេលដែលវាចេញផ្កាហើយតែបងអត់បាញ់10 6 10ទៅដើម្បីឲ្យអានឹងវាមានឈ្មោះទៅប្រកាសវាព្រោះតែពេលផ្កាមកវាមានមួកអត់មួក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 មែនទេបងផ្កាចន្ទីមានអាមួយឆ្កយទៅអត់មួកអាមួយមានមួកអាមួយអត់ឆ្កយទៅអត់មួកហើយដល់ពេលយើងអត់បាញ់10 6 10វាផ្កាមកអាមួកនេះជ្រុះអស់លេងវានៅតែអត់មួកហើយនិយាយពីអានេះនិយាយពីស្រស់អាញឹមនេះអាតតបវាលោកគ្រូនៅស្រស់ដល់លោកគ្រូផ្កានិយាយពីស្អាតណាស្រស់ប៉ុន្តែអាមួកខាងលើនេះបងអត់មានទៅមើលវាស្រស់អញអត់ទេបាត់បាត់អីណាចឹងបងបាញ់10 6 10បងបាញ់កាល់ស្យូមរ៉នដល់តែស្លាប់20ជើងនេះក៏វាមិនលូតចេញជាក្តាប់ដែរបើវាអស់អាមួកបាត់ហើយណាតោះនេះបងឡៃនេះយើងគិតតែពីបាញ់អត់មានទៅមើលថាវាមានមួកអីអត់បើវាជ្រុះអាមួកនេះអស់លេងបានអីទៅប្រកាសគ្នាទៀតវានៅតែឆ្កយឆ្កយទៅចឹងប៉ុន្តែនេះស្រស់ណាបងអាពីក្រោមវាអាតតវាពីក្រោមយើងវាស្រស់ញឹមនៅហ្នឹងហើយលោកគ្រូមិនស្រស់ហាផ្កាខ្ញុំនៅស្រស់ហើយអត់មានមួកអីអត់អត់ចេះមើលផងគ្រូអាបើអត់ចេះមើលនឹងធ្វើម៉េចខ្ញុំមានពេលណាទៅវិលកង់ឡានមកមើលគ្រប់ចកានោះគាត់ណាឲ្យទៅពិនិត្យមើលមួកវាហ្នឹងបងអត់ទាំងចេះមើលអាមួកវាបន្តិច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 ហ្នឹងញ៉ៃញីឈ្មោះញីឈ្មោះវាហ្នឹងអញ្ចឹងអានឹងសំខាន់ណាអញ្ចឹងមានន័យថាទោះជាវាផ្កាបែបបងដាក់ជីពីខាងក្រោមបែបធម្មជាតិស្រោចជីត្រីស្រោចក៏ដោយក៏ត្រូវតែបាញ់6 10ម្ដងអីដែរដើម្បីដូចយើងយកគោទៅដាក់បាវាអញ្ចឹងឬក៏យកឈ្មោះមកដាក់ឲ្យវាប្រកាសដើម្បីឲ្យវាធំក្លិនគ្នាវាទៅវាកចេញជាក្បាលរុយទី3យើងឃើញហើយប៉ូតាស្យូមវាសម្រាប់ដាក់សាច់ដាក់គ្រាប់យើងមានផ្កាមានចន្ទីមានផ្លែហើយតែឲ្យវាចាញ់អាតំណឹងទៀតខ្ញុំផ្ដាំដដែលដដែលឲ្យតែខ្ញុំមកនិយាយគេជ្រក់មកបេបាន75គីឡូឯងជ្រក់មកបេទៅគេដែរដប់ឲ្យត្រេទៅបានតែ50គីឡូគេអង្គុយរើតែ78គ្រាប់បាន1គីឡូឯងរើ120គ្រាប់មិនទាន់បាន1គីឡូទេគឺចំណាយពេលវេលាខុសគ្នាបង70គ្រាប់1គីឡូ70គ្រាប់1គីឡូអាយើង120គ្រាប់1គីឡូ120គ្រាប់1គីឡូបានតែចំនួនផ្លែច្រើនតែវាអត់សាច់ហើយអាសាច់នេះបានយើងប្រឹងផលិតជីស៊ុបពើផ្កាផ្លែឬក៏ជីគីមីនេះ7 5 44នេះអាក្រូចនេះគឺអាលេខក្រូចធំនេះអញ្ចឹងអានឹងឯងត្រូវចំណាំវាអិនត្រួយពេផ្កាកាផ្លែឃើញទេគេផលិតជីមកគេគិតដល់បងណាតែបងខ្លួនឯងទេរួចទៅបន្ទោសតែអ្នកផលិតជីទៅអាខ្លួនឯងអត់ព្រមចាំសោះដល់ខែមានផ្លែត្រូវបាញ់អាពួកនេះអីច្រើននេះស៊ុបពើផ្កាផ្លែបាញ់ឲ្យវាច្រើនតែយើងដើរទៅបាញ់អើយផ្លែប៉ុណ្ណឹងហើយទៅបាញ់អីទៀតនៅតែដេកហួចនៅផ្ទះនេះដល់ពេលទៅរើបានតែ3ទៅ50គីឡូគេបាន70គីឡូជាងបេដូចគ្នាហ្នឹងបងបេដូចគ្នាហ្នឹងណាយើងអត់មានសាច់យល់ទេបងសាច់នៅខាងក្នុងវាតិចហើយមិនមែនចេះតែដាក់សាច់មកតាមធម្មជាតិទេណាបងដល់តែយើងបាញ់ជួយវាកម្លាំងរបស់បងមិនមែនកើតពីសាច់ម្ដាយមកហើយមានកម្លាំងទេដល់តែយើងចេះថែរក្សាសុខភាពបើខ្លួនឯងដែរ បាទដូចខ្ញុំមួយថ្ងៃទូនរណាមិនប្រាប់ខ្ញុំខ្ញុំដឹងមានទូនាទីកតបកិច្ចរបស់ខ្ញុំទោះជាខ្ញុំញ៉ាំហូបជាមួយអតិថិជនយ៉ាងម៉េចក៏ខ្ញុំត្រូវតែថែខ្លួនខ្ញុំដើម្បីមកស្រែកមកជំរាបជូនបងនៅព្រឹកម៉ោងប៉ុណ្ណឹងដែរអាហ្នឹងគេហៅថាថាសាច់ខ្លួនយើងដើម្បីឲ្យវាមានកម្លាំងមកហើយដល់បងគេវាខុសតាំងពីអញ្ចឹងឡើងអានេះឆ្លងផុតបានហើយមានផ្កាផ្លែហើយតែអត់សាច់ទៀតអញ្ចឹងអត់អត់នេះតនេជាមួយចន្ទទីហ្មានេះវាចង់បានចន្ទទីនឹងផលច្រើនកស៊ូដូចគ្នាឲ្យបាញ់អាចដាក់ DC ខ្ពស់ឲ្យមានកំហាប់ DC ខ្ពស់អត់ទេគិតតែវិជាញួរជាមញួរឲ្យតែបានទឹកមកសិតតែទឹកតែទេទឹកជ័រហ្នឹងប៉ុន្តែវាអត់មានអា DC ហ្នឹងវាទៀបគេវាខ្លះមកតែទឹកហ្នឹងបានតែទឹកហើយតែ DC ទៀបទៀតតម្លៃក៏វាទៅតាមហ្នឹងដែរមិនអញ្ចឹងសូម្បីតែកស៊ូក៏ដូចគ្នាបាទអាហ្នឹងគេហៅចាំហើយចាំទៀតបានផ្កាហើយនេះកាល់ស្យូមនេះស្អីគេកាល់ស្យូមបូរ៉នកាល់ស្យូមបូរ៉ននេះបានផ្កាមានញីមានឈ្មោះហើយមានញីមានឈ្មោះហើយនេះមិនប្រកាសថាវាប្រកាសទេណាបងមិនប្រកាសថាវាប្រកាសទេហើយវាងាយនឹងបាត់ទៅវិញណាវាងាយនឹងបាត់អញ្ចឹងគេមានអាតួនាទីបរននេះវាជាតួនាទីវាទៅបង្កើតនឹងការដឹកនាំប្រកាសអញ្ចឹងបានគេឲ្យបាញ់បរនបាញ់បរនបាញ់បរនអាពេលផ្កាហ្នឹងគេឲ្យវាប្រកាសគ្នាតែកុំបាញ់ច្រើនដងពេកអញលឺអញ្ចឹងទៅតែមកទៅតាមពីត្រួយមកដាក់បរនទៅរហូតអត់ត្រូវទេព្រោះអ្នកខ្លះគេថាបរន7ចុចបរន6ចុចបរន3ចុចបរនមានតែមួយទេនៅក្នុងអាចនៅក្នុងបរិយាកាសបានលើសពីមួយវាអាចនៅបានទេអញ្ចឹងបរនគេចង់ដាក់3000 4000គ្រាន់តែបានតែមិនដាក់ឲ្យបងចំណាំទេព្រោះបរនធាតុវាមានតែ1%ហ្នឹងឯងដែលអាចនៅជាមួយបរិយាកាសបាន